សួស្តីតាគ្នាស្វាគមន៍មកកានវីដេអូរបស់ខ្ញុំថ្មីមួយទៀតហើយឥឡូវនឹងឃើញថាតែងខ្លួនបែបលក្ខណៈថារៀងហាយលយខ្លាំងតិចអីតែខ្ញុំមានរបបពិសេសមួយទៀតនេះមិនមែនជាកណ្ដឹងសម្រាប់ក្នុងរឿងចិនអីណាចាប់ខ្មោចព្រាបពិសាចអីណាខ្ញុំច្រឡំបាទកណ្ដឹងមួយនេះហើយធ្វើខ្ញុំរំលឹកការពារដតកាឲ្យតែលឺសលេងបបទៀលុយរកម៉ែយំហ៊ូដតកាមួយនេះធ្វើខ្ញុំចាំបំភ្លេចវាជាអនុស្សាវរីយ៍ដ៏ល្អតែនៅពេលនេះថ្ងៃនេះខ្ញុំពិតជាចង់ណែនាំអ្នកទាំងអស់គ្នាអំពីផលិតផលមួយដែលបានផលិតឡើងយូរខែឆ្នាំមកហើយតាំងពីឆ្នាំ1989នៅអឺរ៉ុបហើយប្រទេសកម្ពុជាហើយជាបងប្អូនជាច្រើនក៏បានញ៉ាំបាត់អីហើយប៉ុន្តែថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសចំណងថាតើជាអ្វីទៅជាមួយខ្ញុំទាំងអស់គ្នាមានលើជាប្រវត្តិណថាសិលាពិតអស្ចារ្យស្អាតមកឈុតនេះគឺ inspire ពីខាងណាត់ដែរហើយមូលហេតុនេះបានជ្រើសរើសយក style បែបនេះក្នុងរៀបត្រីដ៏អស្ចារ្យរបស់យើងជាមួយ Magnum នេះដែរ So actually I've contacted this new designer in Cambodia. She's amazing. So I asked her to focus on the Magnum ice cream and she made me look like a Magnum ice cream. ក្របនឹងគឺខ្ញុំបានពី designer ហ្វីលីពីននៅប្រទេសហ្វីលីពីនផ្ទាល់មកចេះស្ដែងទៅគឺយើងពាក់តាម theme របស់ event គេហ្មងគឺ Modern Gatsby.ចឹងពេជ្រកាស្មីគេប្រើ a lot of three piece suit vibe ខ្ញុំគឺ masculine លាយ feminine ចឹងវាស្រីបែបផងជំរាបសួរមកថ្ងៃនេះកញ្ញាតើមានចំណាប់អារម្មណ៍យ៉ាងណាដែរដែលបានចូលរួមក្នុងកម្មវិធីបែបលក្ខណៈថា civilized ថ្លៃថ្នូរបែប high តែម្ដងហើយខ្លះហ្មងខ្ញុំនឹងញ័រជើងហើយបើលឺនិយាយប៉ុណ្ណឹងខ្ញុំញ័រជើងហ្នឹងខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាបន្ទាប់ពីបានមើលវីដេអូនឹងហើយប្រកាសជាមានអារម្មណ៍ដូចខ្ញុំការស្លៀកនៅសិលវិមពៈរបស់អ្នកដែលបានចូលរួមទាំងអស់គឺពិតជាផ្ដល់កិត្តិយសដល់កម្មវិធីខ្លាំងមែនតើពីព្រោះអីមើលដោយបានឃើញស្រាប់ចឹងទស្សនវិជ្ជាបែប classic ទស្សនវិជ្ជាបែបអភិជនទស្សនវិជ្ជាបែបស្រស់ស្អាតវាបានដូចជាក្រែមមិកណាំដែលគេបាននិយាយថាគឺជាក្រែមសុខាឡាជួមមុខសម្រាប់មនុស្សពេញវ័យដែលបង្កប់នូវប្រសិទ្ធភាពឆាតឆាយនិងតនសម័យមិនចេះចាស់លើពីក្រែមមួយដើមមិកណាំគឺតំណាងឲ្យការលើកទឹកចិត្តដល់បុគ្គលដែលទទួលយកនូវភាពរីករាយពិតប្រាកដដោយគ្មានលាក់ទុកជាមួយមិកណាំផ្ដល់ទំនុកចិត្តជាខ្លួនឯងដោយពិតប្រាកដការបញ្ញាចិត្តដ៏មុតមាំចំពោះសិល្បៈហត្ថកម្មដ៏ប្រណិតធ្វើឲ្យមេកណាំទទួលបានកេរ្តិ៍ឈ្មោះល្បីល្បាញក្នុងចំណោមអ្នកដែលស្វែងរកនៅភាពរីករាយទូទាំងពិភពលោកហើយបើសិនជាអ្នកទាំងអស់គ្នាដែលនិយមគាំទ្រនៃវិស័យ fashion បែបលក្ខណៈ classic ជួយចុច like ជួយ share និងជួយ comment ឲ្យបានច្រើនផងណាជួយគ្នានៅវីដេអូក្រោយណា